from ไม่เคยโอนจีเนจำมันพลิกสนามโยยมทปมีนคุยតែស្រមៃថាបានរូបអូនជាគូបងសុបដោលះបងគ្រប់យ៉ាងជូនថ្លៃបងចង់សួរចិត្តពីស្អីតើរូបស្រីអូនមានដឹងខ្លួនថាបងដូចស្នេហ៍លូលអងប៉ុនណាជីវ៉ាដឹងទេសិនជាអូនបានគេអូនដឹងទេជីវិតបងរួគ្មានណីព្រោះសំរស្រីគ្មានអ្វីព្រាបបានព្រោះបងគឺជាទេពអប្សរក្នុងចិត្តបងមានតែនូឡងស្អាតជាងគេក្នុងលោកនេះតើអូនមានអ្វីពិសេសស្អាតយ៉ាងនេះស្អាតអើយសែនស្អាតរកក្រោគ្រប់គ្រូឆ្លួបងវិញសម្រោអូនសម្រោមានស្ងួនសម្រោអូនមានវិញទឹមពេលបងឃើញអូនញញើមបងតែងសង្ឃឹមថាបានរូបអូនជាគូដឹងទេបើសិនជាអូនបាត់គេអូនដឹងទេជីវិតបងរួគ្មានណីព្រោះសំរស្រីគ្មានអ្វីព្រាបបានរូបអូនគឺជាទេពអប្សរក្នុងចិត្តបងមានតែនូឡងស្អាតជាងគេក្នុងលោកនេះតើអូនមានអត់យ៉ាងនេះស្អាតអើយសែនស្អាតប្រកបគ្រប់គ្រូឆ្លួបងវិញសម្រោអូនសម្រោមានស្មួនសម្រោអូនមានវិញទឹមពេលបងឃើញអូនញញើមបងតែងសង្ឃឹមថាបានរូបអូនជាគូរូបអូនគឺជាទេពអប្សរក្នុងចិត្តបងមានតែនូឡងស្អាតជាងគេក្នុងលោកនេះតើអូនមានអ្វីពិសេសទើបស្អាតយ៉ាងនេះស្អាតអើយសែនស្អាតរកប្រោគ្រប់គ្រូឆ្លក់មុំវិញសម្រោអូនសម្រោមានស្មួនសម្រោអូនមានវិញទឹមពេលបងឃើញអូនញញើមបងតែងសង្ឃឹមថាបានរូបអូនជាគូហើយក៏សូមជម្រាបសួរទៅដល់បងប្អូនដែលទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានរីករាយជាមួយខ្ញុំបន្តទៀតបាទអរគុណគូគីតាសូសិង
្រៀងសូមចិត្តមិនប្រស្រីអអន់ដឹកក្តីសូមស្តីសូមជួយថាថ្ងៃខំច្រៀងយប់ខំច្រៀងគ្រប់ពេលនេះដើម្បីសម្រាំងចិនតាគូនឹងទីតាចាស់ស្នេហ៍សូមចិត្តបានពីរੂសូមជួយអសូមជួយសាទរហូហូជាផងអ្នកជ្រៀងថ្មីក្រែងដើម្បីមានឈ្មោះនឹងគេក្រែងមានអ្នកស្នេហ៍ស្ម័គ្រចិត្តជួយថែក្នុងថ្មបេះដូងyou're not gonna lie to me. Lang chong
ូមជួលលោកខេអាយបាទជំរាបសួរអូជំរាបសួរតារាចម្រៀងជាងបាត់ទោះបីជាបាត់ជំនាញជាការបាត់ខ្លាំងមនុស្សចេតនាជ្រៅប្រវាក់ចិត្តមិនក៏មុខគាត់តែស្រស់តែសរសើរណាសិភិចហ្នឹងសរសើរមែនតាបាត់គេលងលោចទៅគាត់តែសើចបានចាខ្ញុំស្អីអូច្រវាក់រកមិនមិនមិនធម្មតាបងប្អូនយើងលោតតាមកមុខឆាកដល់ព្រៀតហ្នឹងអូខេឥឡូវសុំសួរទីមែនលោកលោកខេអាយសង្ហាបងប្អូនសង្ហាអត់ព្រោះអត់ស្អាតទេបងស្អាតអត់តែណៃមួយអូបងប្អូនណាលោកខេអាយម្យ៉ាងម្នាក់ជាមួយខ្ញុំទេខ្ញុំនៅក្រៅឈ្មោះ K ទេតាបងប្អូន K ណា K គាត់ K I ខ្ញុំ K សាំអាអេតកតកគេចឹងមែនតកគេចឹងមែនតក K ដែរតក K ដែរបាទ K I គេសំជាចា K I មានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានចូលរួមជាមួយនឹងកម្មវិធី Gainsburg Uber Concert ហើយថ្ងៃនេះបានឃើញបងប្អូនចូលរួមច្រើនគ្រប់ត្រួតជាមួយនឹង K I មែនតើបាទអឺមានអារម្មណ៍ថាសប្បាយរីករាយនៅពេលដែលឃើញបងប្អូនយើងច្រើនហើយគ្រប់គ្រងវិស័យសិល្បៈខ្មែរយើងតែដៃអបអសាទរធ្វើខ្ញុំមានកម្លាំងចិត្តក្នុងការច្រៀងខ្លាំងណាស់រីកខ្លៅរីកបេះដូងហ្មងចាច្រៀងអត់ហត់ច្រៀងអត់ហត់ណាស់ដាក់ប្រហែលបាត់ទីអត់ហត់ដែរមែនអីបាទហ្នឹងហើយអត់បាទហើយកន្តគៀកចូលចាំថ្មីមែនតើមានអីចង់និយាយទៅកាន់បងប្អូនរបស់យើងក៏ជូនពរបាទសូមជួយជីចុងក្រោយនេះផងដែរក៏សូមជូនពរទៅដល់បងប្អូនទស្សនិកជនដែលមកទស្សនានៅទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋានសូមឱកាសបន់ចូលឆ្នាំថ្មីខាងមុខនេះសូមឲ្យជួបប្រទះតែសេចក្តីសុខសំណាងល្អសុខភាពល្អរកស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាហើយក៏សូមអរគុណទៅដល់ស្រាបៀ Gainsburg ដែលបានបាទអញ្ជើញមកអញ្ជើញគេឲ្យមកបាទអូខេតារាមកស្ទើរមួយលោកខេអាយជូនពោបានល្អណាស់ដូចអានអសអញ្ចឹងបាទចាអរគុណលោកខេអាយដែលមានបទជំនាញទៅវគ្គក្រោយ